បានមកបានតកថាហ្នឹងចាំហើយខាងនេះហើយគូបានហ្នឹងចូលសាយបងអូអូនហើយមិនទាន់ធ្វើលក់តាំងថ្ងៃហ្នឹងទេខ្ញុំមានដាក់ទេដាក់ក្រៀមខ្លាំងហ្មងក្រៀមអូស្ទើអត់ទឹកនៅច្រើនអូស្ទើមានកន្លែងឲ្យយកទៀតហើយតាំងហើយតៅចឹងគឺតៅហ្នឹងហើយនៅតាមមកលក់តាមម៉ែម៉ែអត់តាចង់ណាចង់ណាចង់ឆាយចង់អីកូនចង់ឆាយចង់ឆាគ្រឿងណាណាលើកអ្នកទីឲ្យប្រយោគអីអីណាខាងខ្ញុំមកតាមអីណាទៅណាយុកតែមកវិញចានេះតែខ្លាំងចា
Thank you.
្រៃហ្នឹងបងប្រៃប្រៃខ្លាំងណាស់ក៏ញ៉ាំញ៉ាំខ្លួនសាច់ចាំពីសម
ដងมา
ជុកតាំងពីកាលមកដែរបានចឹងហើយបានបានកាលនេះញ៉ាំបាយមកមកចឹងបាយមកបែបកាលនេះThank you.